ញ៉ាលីសេងខៀងចោតអាញាធរពុករលួយក្នុងសំណឹងរឿងដីធ្លីជាមួយពលរដ្ឋក្នុងឃុំស្វាយជ្រុំអុកញ៉ាដែលប្រកបមុខរបរជួញដូរដីធ្លីនិងអចលនទ្រព្យមួយរូបឈ្មោះលីសេងខៀងកាលពីពេលថ្មីៗនេះបានចោទប្រកាន់អាញាធរឃុំស្វាយជ្រុំថាបានប្រព្រឹត្តអំពើពុករលួយជាការចោទប្រកាន់បន្ទាប់ពីផ្ទុះរឿងដែលថាលោកអុកញ៉ារូបនេះបានចាក់ដីរំលោភយកដីកម្មសិទ្ធិរបស់ប្រជាពលរដ្ឋនៅចំណុចភូមិលើឃុំស្វាយជ្រុំស្រុកខ្សាច់កណ្ដាលលោកស្រីឡូធីរីសាជាប្រជាពលរដ្ឋបាននិយាយថាគាត់មានដីនៅក្នុងភូមិខាងលើទំហំប្រមាណជាង8ហិកតាដែលមានប្លង់កាន់កាប់និងសញ្ញាទទួលស្គាល់ពីអាជ្ញាធរភូមិឃុំត្រឹមត្រូវប៉ុន្តែចំណែកដីរបស់គាត់ខ្លះត្រូវបានលោកអុកញ៉ាលីសេងខៀងចាក់រំលោភយកដោយបំពានតើតោះបញ្ហានេះលោកអុកញ៉ាលីសេងខៀងបានបញ្ជាក់ថាគាត់បានទិញដីពីប្រជាពលរដ្ឋម្នាក់ឈ្មោះប៉ុនសុខុនហើយរហូតមកដល់ពេលនេះមានប្លង់រឹងត្រឹមត្រូវបើមិនជឿទៅសួរអភិបាលស្រុកទៅហើយចោទថាអាជ្ញាធរមូលដ្ឋានសំតោះហើយបានចោទអាជ្ញាធរមូលដ្ឋានធូររលុងទទួលលុយក៏ចេះតែសញ្ញេប៉ុន្តែបើទោះជាដូច្នេះក្តីមេភូមិលើក៏ដូចជាមេឃុំស្វាយជ្រុំបានថ្លែងថាលោកស្រីឡូធីរីសាបាទលោធីរីសាចាលោធីរីសាពិតជាមានដីនៅចំណុចខាងលើមែនហើយថាអុកញ៉ាលីសេងខៀងបានចាក់ដីរំលោភលើដីអ្នកស្រីជាច្រើនរយម៉ែត្របើទោះបីជាអាជ្ញាធរហាមឃាត់ក៏មិនស្ដាប់ដែរបាទរឿងនេះគឺយើងបានផ្សាយប្រហែលថ្ងៃមុនដែរពាក់ព័ន្ធទៅនឹងអុកញ៉ាលីសេងខៀងជាមួយនឹងពលរដ្ឋម្នាក់ដែលមានឈ្មោះថាលោធីរីសាចាលោធីអ្នកស្រីអញ្ចឹងអ្នកស្រីលោធីរីសាក៏បញ្ជាក់ថាជាដីរបស់គាត់ហើយលោកអុកញ៉ាលោកបញ្ជាក់ថាគឺជាដីរបស់លោកអុកញ៉ាហើយភូមិឃុំបញ្ជាក់ថាគឺជាដីរបស់លោកស្រីលោធីរីសាចាឥឡូវនេះគឺព័ត៌មានចុងក្រោយគឺថាលោកអុកញ៉ាបានធ្វើការចោទប្រកាន់ទៅអាជ្ញាធរមូលដ្ឋានភូមិឃុំនឹងថាប្រព្រឹត្តអំពើពុករលួយពាក់ព័ន្ធទៅនឹងការផ្ដល់កម្មសិទ្ធិអីចឹងទៅបាទអញ្ចឹងយើងនឹងធ្វើបច្ចុប្បន្នភាពរឿងនេះបន្តទៀតតើវាមានអ្វីជាបន្តទៀតដើម្បីឲ្យប្រជាពលរដ្ឋដឹងច្បាស់ថាតើលោកស្រីឡូធីរីសាគឺជាអ្នកខុសឬក៏លោកអញ្ញាលីសេងខៀងគឺជាអ្នកខុស